ក្នុងក្រុមនឹងជម្រាបសួរប្រិមត្តានិយមតាមដានស្ដាប់ព្រមមានចំណែនដឹងផ្សេងៗតាមបណ្ដាសង្គមយូទូបទាំងអស់គ្នាខ្ញុំជាម៉ាតសុំជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាបតតាខ្ញុំខុសអ្វីគ្រាន់តែស្រឡាញ់ពីលោកខេមរៈសិរីមន្តពីរោះមានន័យនិងកំសត់ធ្វើឲ្យហ្វ្រេនឆ្ងាយច្រើនបាទទំលាយអារម្មណ៍ពិតយ៉ាងដូចនេះថាបងប្អូនជាទីគោរពរាប់អានអត្តន័យបទចម្រៀងមួយបទនេះពិតជាចាក់ស្រេះបាទជាមួយនឹងបងប្អូន
ាសម្រក់ទឹកភ្នែកដោយមិនដឹងខ្លួនបទចម្រៀងមួយបទនេះបើបង្ហាញអំពីទស្សនវិជ្ជានៅពេលបច្ចុប្បន្នបើរវាងការស្រឡាញ់គ្នាខុសវណ្ណៈបើដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like នាមនីបន្តិចថ្ងៃទី21ខែកញ្ញាឆ្នាំ2020នេះគេប្រទះឃើញខាងផលិតកម្មរស្មីហងមាបានបញ្ចេញបទចម្រៀងមួយបទទៀតហើយរបស់កម្ពុជាតារាចម្រៀងលោកខេមរៈសិរីមន្តក្រោមចំណងជើងថាតើខ្ញុំខុសអ្វីគ្រាន់តែស្រឡាញ់ដែលជាការនិពន្ធទំនុកច្រៀងដោយលោកខេមរៈភិរុននិងនិពន្ធបទភ្លេងនិងសម្រួលតន្ត្រីដោយលោកឈិនតេងរិទ្ធបាទមួយបទនេះមិនត្រឹមតែពីរោះប៉ុណ្ណោះទេថែមទាំងមានអត្តន័យកំសត់បាទស្ទើរតែស្រក់ទឹកភ្នែកទៀតផងបាទដល់ថ្នាក់ធ្វើឲ្យអ្នកគាំទ្រជាច្រើនពេញចិត្តយ៉ាងខ្លាំងហើយបានបង្ហាញអារម្មណ៍នៅក្នុងចិត្តថាបាទពិតជាអស់ទាស់មួយបទនេះចាក់ចំក្រអៅបេះដូងនិងដួងចិត្តខ្ញុំតែម្ដងបាទជាពិសេសបាទអ្នកដែលធ្លាប់ជួបបញ្ហាទាំងនេះនាពេលកន្លងទៅគឺការស្រឡាញ់គ្នាខុសវណ្ណៈបាទនឹងត្រូវរឿងសង្គមកំសត់ណាស់បាទខេមរៈភិរុនបាទនិពន្ធពីរស់ណាស់ចេញមួយបទនេះមកខ្ញុំពេញចិត្តស្ដុកស្ដឹងណាស់បាទចង់ឲ្យមានបាទភាពបន្តបាទខានស្ដាប់សំឡេងបែបនេះយូរហើយបាទអាយដលចាក់ដោតណាស់បងអើយបាទព្រមទាំងនៅមានពាក្យសរសើរផ្សេងៗជាច្រើនទៀតបាទដែលមិនអាចរៀបរាប់អស់នៅក្នុងបទចម្រៀងមួយបទនេះបង្កប់ទៅដោយអត្ថន័យបាទជាមួយនឹងគូស្នេហ៍មួយគូដែលគាត់មានការស្រឡាញ់គ្នាបាទនឹងរាប់អានគ្នាតាំងពីតូចរហូតដល់ធំបាទការរៀនសូត្រជាមួយនឹងគ្នាប៉ុន្តែដោយសារតែលោកឪពុកបាទជាកូនខាងស្រីបាទជាអ្នកធូធាគាត់មិនពេញចិត្តជាមួយនឹងខាងប្រុសបាទគ្រាន់តែជាបាទមនុស្សម្នាក់មានជីវភាពមិនសូវធូរធារនោះពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវនៃការបំបែកបំបាក់បាទរវាងបាទសាច់រឿងបាទនៅក្នុង MV នេះធ្វើឲ្យបងប្អូនជាពិសេសបាទអ្នកដែលតែងតែជួបបញ្ហាទាំងនេះបាទពិតជាមានការភ្ញាក់ផ្អើលហើយពិតជាមានការកោតសរសើរយ៉ាងខ្លាំងទាំងស្នាដៃនិពន្ធបាទទាំងចម្រៀងព្រមទាំងការនិពន្ធបទភ្លេងបាទពិតជាត្រូវចិត្តត្រូវបាទបេះដូងតែម្ដងបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like